វ័យងាប់នោះដោយសារថ្នាំផឹកទឹកផឹកទឹកក៏ហើមពោះរាគអាចងាប់គេនេះខ្លាំងគេថាដឹងកូនវាងាប់ដោយសារថ្នាំមុនដំបូងហ្នឹងយើងមិនទាន់គេធ្វើចការគេមិនទាន់បាញ់ថ្នាំគោក្បុយយើងអត់ងាប់ទេដល់ឥឡូវគេមកធ្វើចការគេបាញ់ថ្នាំគោយើងផឹកទឹកឈឺឆ្មៅប៉ះពាល់ងាប់មួយឈឺហើមពោះរាកអាចចេញឈាមមកឈឺបង្រាស់បង្រានតិចចេញឈាមមកដល់ងាប់ប្រហែលថ្ងៃបាត់មកថ្ងៃជាកាល5ក៏មានជាកាលអត់ដួលហើយដល់ថារយដៃរយជើងមកអត់ចេះដៅដួលកន្លែងវាមានកោបបីស្ដាប់ហ្នឹងបងប៉ុន្តែយើងវាសងសាយចង់សាយអញ្ចឹងហើយប៉ុន្តែយើងអត់ដឹងមុខដឹងអីយើងចោតគេអត់បានណាយើងចោតគេអត់បានតែអាចមានកោបបីឈឺប៉ះពាល់ហើមពោះអីងាប់ទៅមានពីយើងឧស្សាហ៍ចុះតាមមូលដ្ឋានតាមស្រុកដើម្បីពិនិត្យមើលថាតើឆ្នាំដែលនាំចូលនៅលក់ប៉ាប៉ាហ្នឹងគាត់ចូលជាការត្រឹមត្រូវអត់ចឹងមែនមកបាទហើយទីច្រើនយើងមើលទៅឃើញថាឆ្នាំដែលចូលជាការត្រឹមត្រូវអត់មានថាមួយលក្ខទេបកប្រែជាសាខ្មែរអីត្រឹមត្រូវត្រូវនឹងយកអីហ្នឹងទៅជារឹងហ្នឹងដូចជាចំលែងដូចជាខ្មោលដូចអីហ្នឹងងាប់ទៅងាប់ហ្នឹងអាហ្នឹងដូចចាក់នៅខេត្តពិសេសហ្នឹងនៅខេត្តពិសេសហ្នឹងអាតាមសង្កែតរគាត់ខេត្តពិសេសឯជនពលហ្នឹងដោយសារការហូរថ្នាំបាញ់ខ្មៅហ្នឹងហ្នឹងទៅវាហូរទៅវាចូលក្នុងទឹកប៉ុន្តែដោយសារកម្រិតហ្នឹងវាកំហាប់វាធំហ្នឹងធ្វើឲ្យបាក់ពណ៌